ជាបន្តបាទជាបន្តសូមត្រៀមវិញ្ញាសាតពលកម្មឯកតជនបាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់បងប្អូនបាទថ្ងៃនេះខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនបាទអំពីការប្រកួតកីឡាមហាជនឆ្នាំ2024បាទដែលរៀបចំដោយមន្ទីរអប់រំយុវជនកីឡាខេត្តឧត្តរមានជ័យបាទបាទជាបន្តទៅនេះក្រុមកីឡាករបានអញ្ជើញមកដល់ទីលានហើយបងប្អូនបាទកីឡាករបាទកីឡាករបានមកដល់តារាងហើយបងប្អូនបាទកីឡាករខាងភីសឡៃតាពីងប្រាសាទពាក់សំលៀកបំពាក់ពួរបៃតងខ្ចីបងប្អូនបាទហើយនឹងកីឡាករខាងដេជោសែនសំរងស្លៀកសំលៀកបំពាក់ពួរសលីខៀវបាទបាទសូមពុកម៉ែបងប្អូនទស្សនាវីដេអូនេះដូចតទៅបាទទាំងអស់គ្នាបងប្អូនបាទប៊ូលខាងតាពីងប្រាសាទស៊ីបងប្អូនខាងសំរងហើយជាវៃបងប្អូនខាងសំរងវៃបងប្អូនវៃចាញ់បាទកចាយហើយវៃកចាយហើយវៃល្អមែនទែនបាទកីឡាករវ៉ាន់សំណាងបាទខាងដេជោសែនសំរងជានេះវៃចាញ់បាទដូច្នេះស្វីសបានទៅខាងដេជោសែនសំរងជានេះចូលបាទកីឡាករខាងដេជោសែនសំរងបាទចូលមុនបងប្អូនបាទតារាងនេះចូលបរិយតក៏បានចូលបតក៏បានប៉ុន្តែបើសួរចូលប្ររកតើមានតិចតិចបាទស្អាតណាស់ចូលស្អាតណាស់ប៉ុន្តែបើចូលអូសរេតល្អល្អជាងចូលបន្តព្រោះដីវាអសមមានថ្មដីវាលបាយថ្មអេឡិតតូចអូខាងសំរងវៃហើយបាទវៃចាញ់ហើយបងប្អូនអូអូល្អណាស់បាទអូនឹងតកល់បងប្អូនមើងគេល្អមែនទែនមកក្រឹបនេះអេមែនមកក្រឹបនេះអូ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 មានតែពីគេដៃដើរទៅនោះវាខ្វិចស្តុកសិនចាំពីចូលមុនបាទមិនពីអូវិញបាទបាទពេញ memory ចាំគេទៅគេណាលេខខាងទៅលេខខាងខ្លាំងលេខខាងខ្លាំងលេខសាទខាងតាពីងសាទអស់កូនហើយបងប្អូនបាទខាងសំរងវៃ1ដើម្បី C2 បាទបាទ C2 ក្រឹបហើយបងប្អូនអត់មែនទេវៃអូសមែនប៉ុន្តែធ្លាក់ទៅវាអូសត្រូវដោយសារដីអត់សូវមានថ្មបាទអត់មែនទេបាទបន្ទុកខាងដេជោសែនសំរង2បានបន្ទុក4បាទបន្ទុកខាងតាពីងប្រាសាទបានមិនទាន់បានមួយទេបាទបងប្អូនបាន0បន្ទុក0បាទ
ដូច្នេះខំពីងសាទប្រឹងប្រែងបន្តិចអឺល្អតោះទៅពីងប្រសាទវៃចេញបាទមើលរូបភាពជាយឺតបាទអូអូស្អាតមែនទែនបាទអត់មែនដាច់ពត់ដោយបាទពេលនេះខាងសំរងជូលអត់ស៊ីទេអត់ស៊ីទេមានតែវៃចាញ់នេះប៉ាំងបាទវៃចាញ់ហើយខាងសំរងស៊ី2បាទប៉ាំងខ្ចាយអូល្អមែនទែនល្អមែនទែនបាទសូមបញ្ជាក់ថាអឺវគ្គជំរុះនេះយើងគិតតែ11បន្ទុកទេអ្នកដែលបាន11បន្ទុកមុនគឺបានបានសិចហើយបងប្អូនឈ្នះហើយបាទនេះបានខាងសំរងហើយខែលបាទព្រោះតែ11បន្ទុកទេខាងតាពេងវសាទគឺបាន0បាទតាមមិនទាន់ទេបងណាសិចដៃនេះឯងសល់តាមមួយគ្រាប់ទៀតទេបាទសល់តាមគ្រាប់ទេយើងស៊ី3គ្រាប់សិចអូសិចបាត់ទៅហើយបងប្អូនបាទសិចហើយបាទ8ថែម3ទៀតត្រូវហើយពេញ11បាទខាងណាខាងណាខាងណាបានរៀលដំណាក់ខាងលេខ2មានដៃកាក់ចំនួន1គ្រឿងកម្មការអម8បានរៀលនិងដំណាក់ខាងលេខ1មានដៃមាស1គ្រឿងនឹងកម្មការអម7បានរៀលបាទវាជាក្រុមបាទនារីបាទគំត្រៀមបាទដៃទទួលបានមានដៃសម្រាប់ចំនួន4គ្រឿងកម្មការអម24ម៉ឺនរៀលបាទចំណាត់ថ្នាក់លេខ2មេដាយប្រាក់4គ្រឿងថៃកោអង32ម៉ឺនរៀលចំណាត់ថ្នាក់លេខ2ថៃទៅតាំងជាក្រុមនារីបាទបងប្អូនបាទកម្មការអម24ម៉ឺនរៀលបាទបាទសំណាក់ថ្នាក់លេខ2ទទួលបានមេដាយប្រាក់ចំនួន4គ្រឿងកម្មការអម32ម៉ឺនរៀលបាទបាទចំណែកឯចំណាត់ថ្នាក់លេខ1ដែលជាម្ចាស់ពានប្រចាំឆ្នាំទទួលបាននូវពានរង្វាន់មួយនៃដៃមាស4គ្រឿងនឹងផលិតការអម40ម៉ឺនរៀលបាទជាបន្តសូមអញ្ជើញក្រុមកីឡាវិស័យបាទយើងវិស័យ
បាទសំទែងណាអូខេតាក់ជិះមកហើយចង់ទៅសួរ